ប៊ូស្ត្រង់នឹងបង្កើតមហាព្រឹត្តិការណ៍ពេលនាងទីឈ្នះឡានបើសិនរ៉ូណាល់ដូឬមេសស៊ីអាចបន្តឈ្នះឡើងដល់វគ្គបដិប្រវត្តក្នុងការប្រកួតបាល់ទាត់ដណ្ដើមពានរង្វាន់ទ្វីបអឺរ៉ុបនិងពានរង្វាន់ទ្វីបអាមេរិកឆ្នាំ2024នេះប៊ូស្ត្រង់លើកទឹកចិត្តអ្នកគាំទ្រវិស័យបាល់ទាត់និងបង្កើតមហាព្រឹត្តិការណ៍ Penalty ឈ្នះឡានបើសិនរ៉ូណាល់ដូឬមេសស៊ីឡើងដល់វគ្គបដិប្រវត្តក្នុងការប្រកួតបាល់ទាត់ដណ្ដើមពានរង្វាន់ទ្វីបអឺរ៉ុបនិងពានរង្វាន់ទ្វីបអាមេរិកឆ្នាំ2024នេះប៊ូស្ត្រង់ជាក្រុមហ៊ុនភេសជ្ជៈពើកម្លាំងតែមួយគត់ហ៊ានបង្កើតមហាព្រឹត្តិការណ៍ធំៗដាក់រង្វាន់ឡានថ្មីខ្លាំងកោជាច្រើនគ្រឿងទាំងវិស័យកូនខ្មែរវិស័យកីឡាផ្សេងៗនិងការចូលរួមសង្គមលើកម្ពុជាឲ្យតម្លៃស្ត្រីថ្មីៗនេះប៊ូស្ត្រង់បានប្រកាសថានឹងបង្កើតមហាព្រឹត្តិការណ៍ Penalty ដែលមានរង្វាន់ធំឈ្នះរហូតដល់ឡានខ្លាំងកោមួយគ្រឿងដើម្បីលើកទឹកចិត្តអ្នកគាំទ្រវិស័យបាល់ទាត់នៅស្រុកខ្មែរបើសិនរ៉ូណាល់ដូឬមេសស៊ីអាចបន្តឈ្នះឡើងដល់វគ្គផ្ដាច់ព្រាត់ក្នុងមហាព្រឹត្តិការណ៍បាល់ទាត់ទ្វីបអឺរ៉ុបឬបាល់ទាត់ទ្វីបអាមេរិកកម្មវិធីពេលណាងទីឈ្នះឡានថ្មីខ្លាំងកូននេះអ្នកគាំទ្របាល់ទាត់ទាំងអស់អាចចូលរួមដោយសេរីដណ្ដើមឡានថ្មីខ្លាំងកូពីប៊ូស្ត្រង់ដូច្នេះអ្នកគាំទ្រវិស័យបាល់ទាត់នៅខ្មែរត្រៀមអត់មើលលទ្ធផលទាំងអស់គ្នាថាតើរ៉ូណាល់ដូឬមេសស៊ីអាចឡើងដល់វគ្គផ្ដាច់ព្រាត់ដែរឬទេជាពិសេសកុំភ្លេចបបួលមិត្តភ័ក្តិឬក្រុមបាល់ទាត់របស់ខ្លួនត្រៀមកម្លាំងធម្មពលសុទ្ធពេលណាងទីដណ្ដើមឡានថ្មីខ្លាំងកូក្នុងសង្គ្រាមវាស្មើពីប៊ូស្ត្រង់ប៊ូស្ត្រង់ឆ្ងាញ់ខ្លាំងស្វាងចេះស្រឡាញ់កីឡាញ៉ាំប៊ូស្ត្រង់